សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលបានចូលតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មានពី Channel Papa New បាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃមិនបកស្រាយអ្វីច្រើនទេហ៊ុនចាននិរតបានត្រឹមសរសេរពាក្យប៉ុន្មានម៉ាត់ផ្ញើអ្នកគាំទ្របែបនេះថាដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវទាក់ទងទៅនឹងកញ្ញាហ៊ុនចាននិរតប្រពេលនេះកញ្ញាកំពុងតែជួបរឿងមួយដែលត្រូវមានមនុស្សម្នាក់ដែលថាប្អូនស្រីរបស់កញ្ញាចែងមុខមកប្រលះក៏ដូចជាមកបង្ហើបរឿងប្រវត្តិដ៏កំសត់របស់កញ្ញាថែមទាំងពាក្យទាំងអស់នោះមិនដឹងជាពិតឬក៏អត់ព្រោះកញ្ញាហ៊ុនចាននិរតមិនបានចែងបកស្រាយអ្វីទាំងអស់គ្រាន់តែពេលនេះកញ្ញាបានចែងមកដាក់ចាបង្ហោះសារប៉ុន្មានម៉ាត់ដើម្បីប្រាប់អ្នកគាំទ្ររបស់ខ្លួនតើមានអត្ថន័យយ៉ាងណាក៏ដូចជារឿងរ៉ាវនេះនឹងទៅជាយ៉ាងណាសូមប្រិយមិត្តជួយចុច Subscribe និង Like ដើម្បីទទួលបានព័ត៌មាននេះកាន់តែលម្អិតពី Channel Papa New រយៈពេលប្រមាណជាជាង2ថ្ងៃពលគឺចាប់ពីថ្ងៃទី15ខែធ្នូឆ្នាំ2016រហូតមកដល់ថ្ងៃទី16ខែធ្នូឆ្នាំ2021នេះមហាជនអ្នកលេងបណ្ដាសង្គម Facebook ជាច្រើនបានដឹងរួចមកហើយអំពីការចែករំលែកតតគ្នានៅរឿងរ៉ាវរបស់ប្អូនស្រីវិធីការនីរុកស្រស់គឺកញ្ញាហ៊ុនចាននិរតបានចេញមកទំលេយទំនាក់ទំនងនឹងរឿងនៅក្នុងគ្រួសាររបស់ខ្លួនដោយលើកឡើងថាកញ្ញាហ៊ុនចាននិរតបានផ្ដាច់ទំនាក់ទំនងពីបងប្អូនឪពុកម្ដាយបង្កើតអស់ជាយូរឆ្នាំណាស់មកហើយជុំវិញរឿងរ៉ាវខាងលើនេះបើទោះបីជាមានការបញ្ចេញមតិផ្សេងផ្សេងគ្នាជាច្រើនពាក់ព័ន្ធជាមួយនឹងកញ្ញាហ៊ុនចាននិរតពីបាត់ទំលាយក្តីតែមហាជនអ្នកគាំទ្រក៏នៅតែទន្ទឹងរង់ចាំពីវិធីការនីហ៊ុនចាននិរតឲ្យនាងចេញមុខមកបកស្រាយបញ្ជាក់ផងដែរដើម្បីដឹងការពិតនៅរឿងរ៉ាវនេះក្រោយរងការចាចេញមុខបកស្រាយឲ្យកញ្ញាហ៊ុនចាននិរតមិនបាននិយាយច្រើនឡើយពីសំណាក់អ្នកគាំទ្រស្រាប់តែនៅរសៀលថ្ងៃទី16ខែធ្នូឆ្នាំ2021នេះវិធីការនីចាល្បីមួយរូបនេះបានបង្ហោះសារជាមួយនឹងរូបថតមួយសន្លឹកអមនឹងសារផ្ញើទៅកាន់អ្នកគាំទ្ររបស់ខ្លួនឲ្យបានយល់កាន់តែច្បាស់ដោយនាងមិនបានបកស្រាយនៅរឿងរ៉ាវកំពុងតែកើតឡើងនោះឡើយគ្រាន់តែកញ្ញាហ៊ុនចាននិរតបានបញ្ជាក់ថាអរគុណសម្រាប់ក្តីស្រឡាញ់អ្នកទាំងអស់គ្នាដែលបានផ្ដល់ឲ្យខ្ញុំរហូតមកសារទាំងនេះមានន័យធ្វើឲ្យដល់អ្នកគាំទ្រនោះកញ្ញាហ៊ុនចាននិរតត្រូវបានមានអ្នកលីបណ្ដាសង្គម Facebook ជាច្រើនអ្នកក៏ដូចជាអ្នកគាំទ្ររបស់នាងបានចូលទៅខមមិនលើកទឹកចិត្តនិងបង្ហាញពីក្តីបារម្ភការស្រឡាញ់គាំទ្រនាងយ៉ាងខ្លាំងទៀតផងដោយសារតែហ៊ុនចាននិរតមិនបានចេញបកស្រាយអ្វីទាំងអស់ព្រោះរឿងរ៉ាវទាំងអស់នេះគឺពិបាកនឹងហាណាព្រោះកំណត់របស់ខ្លួនបានហួសហើយនាងសុខចិត្តបំភ្លេចចោលរស់នៅតែម្នាក់ឯងដើម្បីសាងក្តីសុខតែម្នាក់ឯងទៅហើយចា៎ដូច្នេះតបព័ត៌មានមួយនេះគឺមានតែប៉ុណ្្នឹង Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា